បាទសួស្តីពុកម៉ែបងហើយថ្ងៃនេះដែរឆានែលលក់ម៉ូតូទឹកខ្ញុំចង់មកហាញម៉ូតូមួយទឹកមានបម្លែងល្អធូរថ្លៃជាងទីផ្សារបាទហើយថ្ងៃនេះដែរខ្ញុំបាទក៏មានម៉ូតូគ្រឿងទៅដោយមួយជុំពោះគឺម៉ូតូម៉ាឌុក ស្រីពីពាន់15បាទបាទចំពោះតម្លៃវិញខ្ញុំបាទក៏មានដំណកម្មមួយក្រោយវីដេអូបាទចំពោះតនេះវិញមិនសិនសារល្អថ្មីតនរើហើយជាពេលតមានពុនតម្រូវបាទបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញសូមជួយរលាងទៅអ្នកទំនងទៅកម្មចាំតោតតដែលមានលេខទូរស័ព្ទម្ខាងក្រោមវីដេអូបាទហើយបើសិនពុកម៉ែបងប្អូនមានចំណល់អាចខមមើលនៅខាងក្រោមវីដេអូនេះផ្ទាល់ឬសាកសួរព័ត៌មានថែមតើយ៉ាវេសបុកភេរបស់ខ្ញុំបាទហើយមានដំណកម្មមួយក្រោមវីដេអូហើយបើសិនព
ក៏មានដាក់នៅខាងក្រោមវីដេអូដែរបាទបច្ចុប្បន្នចុងក្រោយខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលយកគ្រប់ត្រួតនៅ Channel លោកបន្តមកទឹករបស់ខ្ញុំបាទសូមអរគុណហើយសម្រាប់អ្នកថ្មីកុំភ្លេចជួយចុច Subscribe និងចុច Like ដើម្បីបានព័ត៌មានបន្ថែមពី Channel លោកបន្តមកទឹករបស់ខ្ញុំបាទសូមអរគុណ។